ងារនេះជាផ្លូវច្រកចូលទៅភោជនីយដ្ឋាននេះជាភោជនីយដ្ឋានដែលមានការរៀបចំទុកបម្រុងទុកហើយនោះជាបន្ទប់អនាម័យឆ្វេងដៃនេះច្រកចូលទៅរមណីយដ្ឋាននៅខាងឆ្វេងដៃសួស្ដីនេះជាតុករីសិតដែលមានការលក់ដូរឬក៏ជាកូនបារផងដែរកូនបារទូទមួយមានលក់ច្រើនយ៉ាងនេះប្រហែលជាទើបចេញពីគុកហើយអត់ធានខ្លាំងណាឆ្ងាញ់អត់ឆ្ងាញ់អត់អូបាយឆាខាងខ្លួនគាត់លោកឥឡូវបានមកដល់តាតៃរីសតហើយតាតៃរីសតហ្នឹងនៅចុះពីស្ពានតាតៃមកនៅឆ្វេងដៃហ្នឹងនៅក្នុងទឹកដីខេត្តកោះកុងតៃរីសតនេះស្ថិតនៅក្នុងភូមិអន្លង់វែកឃុំតាតៃក្រោមស្រុកកោះកុងខេត្តកោះកុងជារីសតជាបឹងកាឡូដែលមានផ្នែកម្ខាងជាប់ស្ទឹងតាតៃម្ខាងទៀតជាប់ភ្នំមានគេរៀបជាតុកឈើស្អាត4 5តុកសម្រាប់ទទួលភ្ញៀវដែលចូលចិត្តបរិយាកាសខាងក្រៅហើយមកនេះទៀតក៏មានតុករៀបសម្រាប់ភ្ញៀវដែលចូលចិត្តបែបមាត់អាងទឹកដែរមាត់អាងទឹកមានការរៀបចំតុកភ្ញៀវណាចូលចិត្តមកពិសាហាពិសាភេសជ្ជៈតាមអាងទឹកក៏បាននេះខែដាក់ថ្ងៃទី1ខែ3ហើយដូច្នេះតែសភាពវាមិនសូវជាខៀវស្រងាត់ដូចជានៅក្នុងរដូវវស្សាប៉ុន្មានទេបើសិនជានៅក្នុងរដូវវស្សាមិញយើងនឹងឃើញទឹកជ្រោះហូរធ្លាក់ពីលើភ្នំចុះមកទីនេះមានសភាពស្ងាត់ជ្រងំបន្តិចមិនដឹងជាដោយសារភ្ញៀវមិនសូវចូលមកឬជាមិនមែនជារដូវកាលដែលភ្ញៀវត្រូវមកទីនេះ